រិមត្រូវទស្សនកិច្ចជនជាទីគោរពនិងជាទីមេត្រីស្វាគមន៍ជាបន្តមកកាន់កម្មវិធីព័ត៌មានអាស៊ីអាគ្នេយ៍យប់នេះនៅវគ្គទី3នេះយើងខ្ញុំទាំងពីរអ្នកនៅតែបន្តផ្ដល់ជូនលោកអ្នកនៅព្រឹត្តិការណ៍ព័ត៌មានជាតិសំខាន់ដូចតទៅដែរចាជីដំបងនៅក្នុងវគ្គទី3នេះដែលយើងនិយាយពាក់ព័ន្ធទៅនឹងលោកជំទាវពុំចន្ទិនីនិងសហការីបាននាំយកអំណោយរបស់កាកបាទក្រហមកម្ពុជាចាប់ផ្ដល់ជូនគ្រួសារសពដែលទទួលមរណភាពដោយសារតែការផ្ទុះមីនតោននៅឯស្រុកសំពោលូននៃខេត្តបាត់ដំបងសំណេចគតិប្រតិបណ្ឌិតប៊ុនរ៉ានីហ៊ុនសានប្រធានកាកបាទក្រហមកម្ពុជានៅថ្ងៃទី10ខែឧសភាឆ្នាំ2023បានចាត់ឲ្យលោកជំទាវពុំចន្ទិនីអគ្គលេខាធិការកាកបាទក្រហមកម្ពុជានិងសហការីព្រមទាំងក្រុមប្រតិបត្តិសាខាកាកបាទក្រហមកម្ពុជាខេត្តបាត់ដំបងអញ្ជើញចូលរួមរំលែកទុក្ខយ៉ាងក្រៀមក្រោបបំផុតជាមួយនឹងគ្រួសារសពដែលមានឈ្មោះថាង៉ែតសុវណ្ណរងជាភេទប្រុសអាយុ35ឆ្នាំដែលទទួលមរណភាពនៅថ្ងៃទី9ខែឧសភាឆ្នាំ2023ដោយផ្ទុះមានតោនខណៈដែលកំពុងតែភ្ជួរដីចម្ការហើយលោកមានប្រពន្ធឈ្មោះថាសាត់ចាក់សាត់ខឿនអាយុ34ឆ្នាំមានកូន2នាក់ចាំមានទីលំនៅនៅភូមិអពោជ្រៃឃុំសេរីមុនជ័យស្រុកសំពៅលូនខេត្តបាត់ដំបងនៅក្នុងវេលាប្រកបដោយសមានតុកដ៏ក្រៀមក្រំបំផុតនេះលោកជំទាវអគ្គលេខាធិការបានពំនាំនៅប្រសាសន៍ចូលរួមរំលែកទុកពីសំណាក់សម្ដេចគតិប្រតិបណ្ឌិតប៊ុនរនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាជាដែលបានបាត់បង់នៅស្វាមីនិងជាឪពុកប្រកបដោយព្រមវិហារធម៌ជាទីកក់ក្តៅសម្រាប់កូនចៅនិងគ្រួសារកាកបាទក្រហមកម្ពុជាសូមឧទ្ទិសបួងសួងដល់ដួងវិញ្ញាណក្ខន្ធលោកង៉ែតសុវណ្ណរងចាសសុវណ្ណាចាសសុវណ្ណរងដែលបានចាសលាចាកលោកទៅកាន់សុគតិភពកំបីឃ្លៀងឃ្លាតឡើយ